ជើងកិត្តិយសឡើងរំទាំងអស់គ្នាផងដែរឆ្នាំនេះខុសប្លែកពីឆ្នាំមុនស្រីស្រីតាំងខ្លួនប្លែកគួរសមដើរចូលក្នុងរស្មីតែច្រឡំសមន្ថែចាំគាត់ឡាយគេលេងបាវនៅយូរទៅពឹកអីពឹកព្រៃបោះឆងហាមហាករៀងអូស្តាងថៃចេញចាំមិនបាច់និយាយណាចេញចាំមិនកាក់ហើយគុំព្រៀបដូចបងនៅកែច្នៃបងឈរអាស្រ័យបងចង់សួរថ្លៃអូនបានអីគូចេញចាំធំធំជាមុននៅស្ដានអាចរណៃចេញចាំធំធំទៅបានជាបងប៉ែតីចេញចាំធំធំអូនពិតជាស្រីណាស្រីចេញចាំធំធំកាលីបអូនសម័យថ្មីចេញចាំក្រាស់ខ្មឹកអូនបានអីគូបងមើលយូរយូរក្រញាញ់ខួរណាថ្លៃចេញចាំក្រាស់ខ្មឹកអូនបានអីគូបងមើលយូរយូរក្រញាញ់ខួរណាថ្លៃឆ្នាំនេះខុសប្លែកពីឆ្នាំមុនស្រីស្រីតាំងខ្លួនប្លែកគួរសមដើរចូលក្នុងរស្មីតែច្រឡំសមន្ថែចំកន្លែងគេលេងបាវមើលយូរទៅពឹកអីពឹកព្រៃបងចង់ហាមហើយរឿងអូនស្តាងតែចេញចាំមិនដាច់និយាយណាចេញចាំអូនស្តាងហើយគុំព្រៀបដូចរងនឹងកែច្នៃបងឈរអាស្រ័យបងចង់សួរថ្លៃអូនបានអីគូចេញចាំធំធំជាមុននៅស្តានអាចរណៃចេញចាំធំធំទៅបានជាបងប៉ែតីចេញចាំធំធំអូនពិតជាស្រីណាស្រីចេញចាំធំធំកាលីបអូនសម័យថ្មីចេញចាំក្រាស់ខ្មឹកអូនបានអីគូបងមើលយូរយូរក្រញាញ់ខួរណាថ្លៃចេញចាំក្រាស់មកអូនបានអីគូបងមើលយូរយូរក្រញាញ់ខួរណាថ្លៃចេញចាំក្រាស់មកអូនបានអីគូបងមើលយូរយូរក្រញាញ់ខួរណាថ្លៃចេញចាំក្រាស់មកអូនបានអីគូបងមើលយូរយូរក្រញាញ់ខួរណាថ្លៃមកឆ្លងណាថ្លៃមកចង់សួរស្រីអូនបានអីគូចិញ្ចាំធំធំជាមុនស្រីណែចរណៃចិញ្ចាំធំធំទៅបានជាបងប៉ែតីចិញ្ចាំធំធំអូនពិតជាស្រីណែស្រីចិញ្ចាំធំអូនកាលីអូនសម័យថ្មីអេចិញ្ចាំក្រាស់មកអូនបានអីគូគុណបើយូរយូរក៏ញាញ់ខ្លួនណាថ្លៃចិញ្ចាំក្រាស់មកអូនបានអីគូគុណបើយូរយូរក៏ញាញ់ខ្លួនណាថ្លៃ
ឆ្នាំនេះខុសប្លែកពីឆ្នាំមុនអូអូស្រីស្រីតែខ្លួនប្លែកគួរសមដល់ចូលក្នុងវង់រស់តែច្រឡងហេស្មានតែចាំកន្លែងគេលេងបាមើលយូរទៅពេលអើយពើព្រៃបងចង់ហាមហើយរឿងអូសែងតែចេញចាំមិនបាច់និយាយរ៉េចេញចាំអូនធំធំទីបុលនៅលើគេកែឆ្លើយអត់ឆ្កងណាថ្លៃបងចង់សួរស្រីអូនបានអីគូចេញចាំធំធំជាមុនស្នេហ៍ដែលចរណៃចេញចាំធំធំទៅបានជាបងប៉ែតៃចេញចាំធំធំអូនពិតជាស្លុយនាងស្រីចេញចាំធំអូនកាលីតរស់សម័យថ្មីចេញចាំក្រាក់មកអូនបានអីគូគុតមើលយូរយូរក៏ញ៉ាញ់ខ្លួនណាថ្លៃចេញចាំក្រាក់មកអូនបានអីគូគុតមើលយូរយូរក៏ញ៉ាញ់ខ្លួនណាថ្លៃចេញចាំក្រាក់មកអូនបានអីគូគុតមើលយូរយូរក៏ញ៉ាញ់ខ្លួនណាថ្លៃចេញចាំក្រាក់មកអូនបានអីគូគុត